会場つらいわ。វត្តព្រះពុទ្ធរង្សីបាទមកចូលរួមឥឡូវអូនចូលទៅខាងណាហើយចូលមកគេអត់ដឹងថាផ្លូវនឹងឡានមកអូបាទនេះខាងនេះបែរមុខទៅនេះឃើញពហៀនបែរមុខមកនេះមកឃើញពហៀនេះដាក់មកខាងនេះវិញមកឃើញពហៀដាក់ខាងនេះវិញឃើញពហៀនោះបាទមកចូលទេបងចុះបាទគេ1 2 3 1 2 3បាទបាទអ
ីបើចាញ់គេសុំតែ2នេះម្ដងអូខេគេ1 2 3អូខេគេ1 2 3អូខេចូលរងចូលរងគេមួយពីរបីអូខេបងប្អូនខ្ញុំសេងឡើងពេលនឹងលោកអ៊ូសវណ្ណហើយនឹងក្រុមសមាជិកទីទាំងអស់នឹងនៅនេះខ្ញុំធ្វើបានរបស់ដាក់តាមរំដៅសីមាបងមកយកនៅនេះបងនេះអត់ព្រៃណាកន្លែងមួយប្រមាណមួយប្រមាណ10ដុល្លារខ្ញុំ10ដុល្លារយើងយកទិញដាក់តាមទីទៅបងប្រាំបីប្រាំបីទៀតបងបងមាន10ដុល្លារមួយ10ដុល្លារយកអត់ធ្វើថ្លៃយក10ដុល្លារកសាងបទបតាទៀតបងគឺសម្រាប់ញាតិញោមពុទ្ធបរិស័ទដែលជើងមកផ្លូវជាពិសេសជាញាតិញោមដែលមកពីវត្តពុទ្ធរង្សីបាទទីក្រុងភីឡាវត្តពុទ្ធរង្សីរដ្ឋញូជើស៊ីបាទមានទីខាងនោះឡើងខាងនោះខាងនោះទៅខាងនោះទៅនេះនេះសកលាចូលគុនចូលគុនយើងជានេះដែរឲ្យទៅទាំងស្រុងអាយអូខេទេឡឡូអរអីលោកចុះមុនចុះសេមានៅវត្តប៉ារីឡៃដើម្បីភ្ជាប់លិខិតជាមួយគ្នានៅក្នុងពុទ្ធសាសនាយើងនឹងជាលើកដំបូងដែលយើងបានសាកសមរួចនៅវត្តអារាមខ្មែរនៅខាងរដ្ឋកាភិសវេញារដ្ឋភិសវេញទីក្រុងកាឡាដាភាថ្ងៃនេះមានកិត្តិយសក្រៃលែងដែលបានព្រះសង្ឃគ្រប់អង្គដែលបាននិមន្តមកពីវត្តប៉ារីឡៃដែលជាគណៈកម្មការនៅពុទ្ធបរិស័ទចំណុះជើងវត្តនៅវត្តប៉ារីឡៃបាននិមន្តមកក៏ដូចជាការអញ្ជើញមកតបជាកិត្តិយសដល់ធំក្រៃលែងដល់ទឹកមជ្ឈិមរបស់យើងខ្ញុំក៏ដូចជាការតបកិត្តិយសទៅដល់វត្តខ្មែរប៉ារីឡៃនៅទីក្រុងភីឡាក្នុងការបោះសង្ឃទេបោះសង្ឃមកនៅក្នុងថ្ងៃនេះជាកិត្តិយសដល់ពុទ្ធហើយក៏ដូចជាការរាប់អានដល់ថាក្រៃលែងចំពោះការចាប់ផ្ដើមនៅមិត្តបនចុះសីមានៅក្នុងថ្ងៃនេះសូមអរព្រះគុណក៏ដូចជាការសូមថ្លែងអំណរអរគុណដែលបាននិមន្តមកក៏ដូចជាការអញ្ជើញមកចូលរួមដែលផ្ដល់ជាកិត្តិយសដល់យើងខ្ញុំទាំងអស់គ្នាយើងខ្ញុំទាំងអស់គ្នាដែលជាគណៈកម្មការសម្រាប់មិត្តឈឹមក៏ជាម្ចាស់កម្មនៅក្នុងទឹកមិត្តឈឹមនេះសម្រាប់ស្រីសិលាគំនិតសម្រាប់ទទួលទទួលទទួល
បងអស់ខ្ញុំថ្ងៃនេះប្រសិនវត្តបរិល័យទៅជាពុទ្ធបរិស័ទរបស់ពុទ្ធកោសនាអើយចាចាខ្ញុំមកសិក្សាព្រមទាំងសព្វរបស់ហើយជួយប្រទេសសុខចម្រើនប្រកបគ្នាអូសាធុសាធុបានដូរពីមកដូរមកយើងទៅខាងរ៉ាយើងសំឡេងជាមួយអូយស្រេចមិនទៅដែរទេពេលនឹងពោបាយរចនាអីមួយពីរបាយលើចាក់ធូបទៅជាទៅទៅរួមនៅក្នុងទីតាំងទីតាំងនេះក៏ប្រសើរទៅតាមយកទៅទៅទៅYeah.
ារាជើងចាស់បាទតារាជើងចាស់បាទនេះទៅផ្ទះប៉ុន្តែដល់ហើយឮតែគុណមុនមកកណាចាំទីកណាត្រូវមកតាំងម៉ោង8ព្រឹកនេះគុណ2ថ្ងៃហើយឡើងអស់អស់ខ្យល់ចូលមិញឡើងវល់ចាក់ដួលក្តៅពេកបាទអូសាប់ពេលពេលអាយ៉ាហេបងហាប្រតិភូបាទមកទស្សនកិច្ចបាទសើប្រតិភូក៏មកទស្សនកិច្ចងានេះគឺថាសុបាយចិត្តមែនទេបាទបានបងបងចែចែពីពីគាត់បានមកសន្តិកិច្ចនៅឯវត្តស្វាយប៉ាលីឡៃបាទឆ្នាំឥឡូវនេះថ្ងៃនេះខ្ញុំត្រូវទៅផ្ទះប៉ុន្តែដោយសារតាចាំនេះហើយតែឃើញខ្ញុំថតឲ្យចៅនេះបាត់ឡើងស្អីគាត់មកអានេះវត្តនេះចង់អរិទ្ធចាំទទួលបាទឥឡូវគេទៅទៅផ្ទះឡើងមួយបាទមានរចនាបងពេលគេទួលទីឡើងមកមើលសុំសភាទីមើលបាទអញ្ជើញមកពីខាងណាដែរបាទមកពីវត្តពុទ្ធរាជាបាទអូថ្ងៃនេះគាត់បានមកទស្សនកិច្ចនៅឯវត្តប៉ាលីឡៃបាទបច្ចុប្បន្នខាងបច្ចុប្បន្នໃສ່ມາនៅវត្តប៉ាលីឡៃប៉ាលីឡៃបាទបាទនេះវត្តគេបាទបាទអើយអូមើលនេះយោមយោមស្អាតស្អាតមែនទេបាទមើលនេះសិតតែខោអាវខ្មែរលេងអស់ហើយបាទទោះបីជាមេឃក្តៅយ៉ាងណាក៏ដោយក៏មិនចោលទេណាបាទបាទវត្តខ្មែរបាទនេះគឺថាបាទស្អាតស្អាតមែនទេបាទនេះបាទបាទនេះគឺតារាឯកម្ពុជាបងប្អូនបាទគង់សំក្រឹតអង្គចូលទៅក្នុងប្រកាសស័ក្តិនៅតាមពេលវេលាកំណត់របស់ជើងដល់ពេលវេលាដើម្បី4ដុល្លារយើងប្រជុំណាបងខ្ញុំប្រជុំអនុញ្ញាតព្រឹទ្ធសភានិមន្តប្រកាសណាគ្រប់ព្រះអង្គហើយយើងក៏ដូចជាអាចជើញទៅក្នុងព្រះវិហារដើម្បីយើងពិភាក្សាប្រជុំកំដាត់អំពីរបៀបនៃការធ្វើកម្មវិធីរបស់យើងនៅពេលល្ងាចចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រធ្វើយ៉ាងណាដើម្បីកម្មវិធីរបស់យើងអាចទៅដល់រលូនហើយបានទទួល
លទ្ធផលផលការតាមការរំពឹងទុករបស់យើងទាំងអស់គ្នាដែលចង់សូមសូមនិមន្តសូមជើញសូមនិមន្តជើញគណៈកម្មការនេះគណៈកម្មការប្រចាំវត្តព្រះពុទ្ធរក្សីនៅលើព្រះវិហារបាទចូលសូមនិមន្តសូមជើញព្រះអង្គនៅថ្ងៃទាំងអស់គ្នាហើយយកទៅក្រៃប្រសាទក្រៃមកជើញទៅលើទៅដើម្បីយើងបានប្រាប់រដ្ឋបាលយើងចូលក៏គាត់មានកំណត់នៅក្នុងការចូលរួមសំយើងក៏មានបទសោតផ្សេងផ្សេងមានគ្នាដែលដែលមានគ្នាដែលអាចដោះដូរកម្រិតបានណាចឹងសូមនិមន្តសូមជើញណាហើយនេះទៀតហើយអូថាមើលអូខេអូខេ1 2 3បាទតម្លាក់ចុះអូខេជួបជោគជ័យបានសម្រេចចែបើឈោនេះមួយដេគុណចែឈោនេះមួយដេគុណថតមួយនេះដល់ហើយដល់ហើយដាក់នោះមកអូខេអូមួយខេមួយ2 3โอเคบ่าขอบคุณอายุคณะโอเค1 2 3โอเคចែមកខាងនេះមួយណិចមកគៀនវិញអូខេអូខេមួយ1 2 3
chụp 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 1 2 3 chụp 1 2 3 ok 1 2 3 cái đá xong chụp đi ok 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 ចារិកាស្ដីទីប្រវត្តិដៅលេខាកម្មណៅស្ពេងស្ដាំហើយអ្នកជួបព្រះអង្គណាក៏បានមកជួយចូលរួមក្នុងថ្ងៃនេះអរគុណដែលទៅចំពោះកម្មវិធីសម្រាប់កិត្តិយសបានមកជួយចូលរួមក្នុងកម្មវិធីបងរបស់យើងហើយបានហើយប្រធានហើយអរគុណអរគុណអ្នកក្រុមកម្មវិធីរួមមកក្រុមការងារទាំងអស់អរគុណច្រើនមែនទែនចំពោះការមកជួយចូលរួមហើយក្រុមនេះក៏មានថវិកាបាទចូលរួមតាមប្រមាណជា4000$ដែររួមគុណ$700ក្នុងនាមហេមាតំណាងរបស់សង្ឃាគណៈកម្មការគាត់នៅតាមថ្ងៃសូមថ្លែងការអរគុណអរគុណទៅកាន់ក្រុមកណាគរអានងារគរស័ក្តិគ្រប់រូបទាំងអស់ដែលសូមខកប្រសាទជួយប្រទេសដែលរៀបគូសាស្ត្រសម្រាប់សុស្ដីប្រកបការគុណគោលទាំងអស់ប្រការអរគុណគណៈសុខាភិរិយកំបីជាធានដោយជាបកការរដ្ឋបាលសមាគមរដ្ឋនីអរគុណអរគុណអរគុណដូចជាកិត្តិកម្មទៀតខ្ញុំអាចជើញតាមគំដៅសមារៀបរៀងខ្លួនហើយនៅរហូតដល់ជប់អញ្ចឹងកម្មវិធីមួយលាននេះតែម្ដងតែមានពិធីពិសេសនៅក្នុងអញ្ចឹងជើញទៅចំណែកប្រសងចំណែកប្រសងយើងវិញតែគុំនៅនេះរហូតដល់បុណ្យបញ្ចប់សេនាហើយសំពួនសំពួនដូចនេះតែយើងមានប្រកបសក់បុណ្យសក់និមន្តចូលរួមបុណ្យសក់នៅ New Jersey ថ្ងៃទី13ចក្រាភិនិតគុំនៅរហូតដល់ចប់បុណ្យសក់បុណ្យសក់ជាវិស័យស្គាល់ទីទៅណាបុណ្យទាំងយប់បុណ្យទាំងថ្ងៃអរគុណហើយមានទាំងមន្តទាំងមន្តចូលរួមពិធីការរហូតដល់កម្មវិធីយ៉ាងចំចាំហើយរត់ទៅខាងណាខ្មៅមិនបានជួយទៅនិមន្តទៀតមកថ្ងៃថ្ងៃនេះសូមអនុញ្ញាតគ្រូអឺសូមអនុញ្ញាតឲ្យគ្រូថាមកមកទៀតទៅណាអរគុណហើយបានទៀតកំពេលវាទៅអស់អ្នកអរគុណអរគុណចំពោះកម្មវិធីរួមហើយយកដូចនេះតាមការជួយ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 ថ្នាក់នេះក៏ជួយអស់នេះកិច្ចការថ្នាក់នេះបាទមណ្ដងណាអរគុណអរគុណលោកថាជួយជួយជំនួយទេណាបងជួយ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 កាមេរ៉ាមែនជួយជួយបាទសំនៀងកសែបាទខ្ញុំនឹងដឹកវត្តបងប្អូនបាទស្អាងផ្លាស់ឡើងបាទកម្លែអើសឡូអាលោកតាពិព្រឹកបាទថ្ងៃនេះថាយើងអានេះលោកគណៈកម្មការបាទអឺបាទជាងដែលប្រកាសបាទអូខេ4 2 3អូខេ
ចាក់ចូលចាក់ចូលព្រះពុទ្ធរង្សីបាទគឺថាមិនចោលទេការខរុបបាទទាំងព្រះសង្ឃទីច្រើនអង្គនិងពុទ្ធបរិស័ទទីច្រើនរូបអ្នកបានចូលរួមជាទីញោក្នុងពិធីបុណ្យប្រជុំខាងសេនាវត្តម៉ែបាល័យនៅពេលនេះបងចុះញ៉ាំមួយបងចែកកន្លែងជួបការកំឡាំងហើយព្រះពុទ្ធបរិការអ្នកដឹកនាំនិងលោកចារ្យអ្នកកម្មការវត្តម៉ែបាល័យសូមថ្លែងអំណរប្រកាសពីគុណដ៏ថ្លៃថ្លាទាំងអស់នេះនៅសូមព្រះសិទ្ធិគោបបោសុខ័យសូមឲ្យព្រះនៃប្រគុណនិងញាតិញោមនៅវត្តព្រះពុទ្ធរង្សីព្រះអង្គមានគោមានព្រះជំនាញអរគុណបងយូមានការយកចំណាយចាំហើយនៅសូមសន្និដ្ឋានព្រះញាតិញោមជាពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបាននឹងកំពុងតែធ្វើកម្មវិធីយាត្រាមកបណ្ដាបណ្ដាសង្ឃសង្ឃសង្ឃគ្រប់មកកាន់អារាមខាងនាវត្តមកបរិណៃរបស់យើងបាទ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 អឺមើលមួយមើលមួយមើលមួយគេមួយពីរបីយ៉ាទៀតមកទៀតមកអត់តាន់ឆ្អែតបាទអត់តាន់ឆ្អែតចុះអាមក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 គេមួយ2 3 1 2 3ពីជាឧបទ្រពនៃអនឡាញបងនេះជាចេញចាក់ថ្ងៃសូមសុខសប្បាយជានិច្ចជារំផងមានទៅទៅខាងមុខនេះធៀបក៏កាន់មុខគ្រប់ដណ្ដប់ក្នុងភពផែនដែនពសុធាគេមួយ2 3ពីតាបក់ផាត់បន្សាត់បានទៅនឹងដុំពពកខ្មៅខ្មៅងាយឡំទៅដោយវយោបក់ផាត់មករំភើយរំភើយគន្ធៈបពពីដោបភាពការព្រៃបានរសាយបាក់ទុកក្នុងទេសាត្រជាក់ជ្រួតជ្រាបក្នុងកាយចិត្តវិញ្ញាណរបស់ខ្លួនយើងធ្វើឲ្យកាយពលមានកម្លាំងទៅដោយសទ្ធាកម្លាំងកាយចិត្តគណិតនិងប្រាជ្ញាចូលរួមក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមានាវត្តខ្មែរបាលីឡៃនាពេលនេះទឹកមុខប្រកបទៅដោយគុណទៅថយក្រោយបន្តិចទៅថយក្រោយបន្តិចថយក្រោយនឹងឯកសណ្ឋានប្រកបទៅដោយលក្ខណៈភាពជាអត្តសញ្ញាណរបស់ខ្មែរយើងខ្មែរយើងលោកមានការតាមគិតភាពឯកភាពរាប់រកគ្នាទោះនៅទីកន្លែងណាក៏ដោយស្នាមញញឹមរបស់ខ្មែរហាក់បីដូចជាឆក់យកនូវមនោសញ្ចេតនាសេចក្តីស្រឡាញ់នៃការរាប់អានគ្នានៅទីនោះតាញ៉ាំសូមបាយតាថយទីទៀតថយទីទៀតថយទីទៀតនេះក៏លោកបានអញ្ជើញចូលរួម
ក្នុងការអបអរសាទរអនុមោទនានៅវិហារថ្មីដែលកំពុងតែប្រព្រឹត្តឡើងនាពេលនេះដែរវត្តមានព្រះបិតាគុណអស់លោកលោកស្រីដែលបាននិមន្តនឹងអញ្ជើញមកយើងខ្ញុំទាំងអស់ក្នុងនាមជាព្រះគ្រូចៅអធិការលោកអាចារ្យសូមស្វាគមន៍1 2 3ផ្សព្វផ្សាយនូវព័ត៌មានក្នុងពិធីបុណ្យបញ្ចុះដោយ1 2 3ពេលមកសង្ឃពិធីរាប់បាននិងពិធីស្ដាប់ធម្មទេសនាដោយខណ្ឌកតិកាចារលបាញ់លបីចំណេះជំនាញខាងបកស្រាយអត្ថាធិប្បាយពីរឿងបុណ្យទានដែលយើងទាំងឡាយ1 2 3 1 2 3នឹងពិរដ្ឋនានាដែលបានចាអូខេនិមន្តយកនៅធម្មកថាចំនួនអូចំនួនបទទេសនាដើម្បីតបស្នងស្លងសភាជ្រះថ្លានៃអស់លោកពុទ្ធបរិស័ទទាំងឡាយក្នុងពិធីបញ្ចុះបុណ្យងើយកន្តើយបង្អែបង្អងរៀងរងពុញ្ញាពេលយូរតថ្ងៃនេះឬថ្ងៃនោះពួកយើងបានអញ្ជើញមកហើយតិចក្តីស្រាប់1 2 3ចាប់បច្ច័កចូលជាប់និស្ស័យ1 2 3សម្រាប់ផលទានរបស់យើងក៏មានការបញ្ចេញសកម្មភាពយ៉ាងពេញទំហឹងហើយនឹងការខិតខំប្រឹងប្រែងនោះឯងអូពូមកគៀនមកក្រាញ់នៅនាលក៏ទើបតែណ៎ចិត្តលោកចិត្តលោកអូពូចិត្តលោកពូចិត្តលោកហើយសម្រាប់ឲ្យបានស្រេចដូចជាពេលអូខេអូខេអូ1 1 2 3អូអញ្ចឹងហើយពុទ្ធបរិស័ទទាំងឡាយប្រសំមានការបង្អោចចូលមកគេ1 2 3បន្តិចម្ដងបុគ្គលរមែងក៏ពូនទៅជាបញ្ញានិធិគំនូតបុណ្យរបស់យើងបុណ្យរបស់យើងដែលយើងបានសាងសន្សំធ្វើឲ្យពុកទេកតពុទ្ធាមកលះសំបុណ្យទាំងនោះតែងតែគោះវាចាត់ចែងតាក់តែងឲ្យកើតឡើងគេ1 2 3ហើយក្នុងទីនេះប្រសំពុទ្ធសម្ដែងថាកម្មណាវត្តតិលោកោការ1 2 3ញាប់រុទ្ធរះសាងបុណ្យជាកុសល1 2 3ផលឲ្យហើយក្នុងពេលជាតិគេ1 2 3បាទទីកោសល1 2 3ព្រះព្រះអង្គថាបើពុទ្ធប្រសំពុទ្ធទៅចម្រើនហេតុភេទយ៉ាងណាទើបស្រកហើយកើតមកក្រោះហើយទៅមុខបានប្រសាមពុទ្ធសម្ដែងថាមនុស្សទាំងឡាយកើតមកមានមុខអាក្រក់មានសម្បល់អាក្រក់1 2 3ហើយនឹងមានចារណាធរឲ្យមិនចេះនេះមនុស្សទូអាកើតមករូបមិនស្អាតមិនស្អាតសម្បត្តិមួយថាចុះមនុស្សចម្ពោះខ្លះកើតមកជាមនុស្សមានរូបស្អាតគេមួយសម្បត្តិហើយជាមនុស្សមានទ្រព្យសម្បត្តិស្ដុកស្ដាំហើយជាមនុស្សមានមកលើខ្លួនយ៉ាងណាមនុស្សនោះឯងតែងតែមានទឹកចិត្តជ្រះថ្លាតែងតែមានសង្ឃឹមញញឹមយ៉ាងពព្រាយសប្បាយរីករាយថាពាក្យសម្ដីរបស់មនុស្សគឺយ៉ាងនេះឯងអញមិនទៅជាខឹងឆ្លោតតោតតងដុតកម្ដៅចិត្តរបស់អញទេអញត្រូវតែធ្វើចិត្តអង្គ